ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើងាវអប់អំបិលម្ទេសឲ្យមានរសជាតិឆ្ងាញ់ចាអញ្ចឹងទៅមើលពីរបៀបធ្វើទាំងអស់គ្នាបងប្អូនជាដំបូងនេះខ្ញុំហាន់គល់ក្រៃរំដេងចំពោះគ្រឿងផ្សំទាំងអស់នេះគឺយើងដាក់ដើម្បីឲ្យវាមានក្លិនឈ្ងុយហើយកាត់ក្លិនឆ្អាបងាវរបស់យើងផងតើបងនេះខ្ញុំហាន់ម្ទេសចាំម្ទេសនេះគឺយើងហាន់ដាក់អញ្ចឹងផងហើយនឹងបុកលាយជាមួយខ្ទឹមយើងផងតែនេះខ្ញុំដាក់បាយយកមកហាន់ខ្លះតើមកយើងហាន់ក្រូចឆ្មាមួយផ្លែទៅលើចាប់ផ្ដើមមកបុកខ្ទឹមនិងម្ទេសវិញម្ដងចាបុករួចរាល់ហើយឥឡូវយើងមកផ្សំគ្រឿងខ្ញុំដាក់អំបិលចំនួន2ស្លាបព្រាកាហ្វេស្ករ1ស្លាបព្រាបាយប៊ីចេង1ស្លាបព្រាកាហ្វេម្សៅរ៉ូឌីនេះចំនួនកន្លះស្លាបព្រាបាយហើយខ្ញុំថែមប្រេងខ្យងនេះដាក់1ស្លាបព្រាបាយដែរដើម្បីបង្កើនរសជាតិកាន់តែឆ្ងាញ់តបមកគឺយើងច្របល់ឲ្យគ្រឿងផ្សំទាំងអស់ហ្នឹងវារលាយសិនទៅចានេះគឺជាងាវដែលនេះខ្ញុំបានលាងសម្អាតរួចរាល់ហើយគឺនេះខ្ញុំប្រើចំនួន7ខាំស្មើនឹង700ក្រាមបន្ទាប់មកយើងដាក់គ្រឿងកាត់ឆ្អាបក្នុងម្ទេសហ្នឹងចូលទៅមានស្លឹកក្រូចមានគល់ក្រៃរំដេងមិញណាបងប្អូនហើយយើងដួសគ្រឿងដែលយើងបុកលាយគ្នាមិញហ្នឹងចូលទៅហើយយើងច្របល់បន្តិចហើយច្របាច់ក្រូចឆ្មាចូលចេញដាក់ក្រូចឆ្មាទៅដើម្បីឲ្យងាវអំបិលម្ទេសរបស់យើងវាកាន់តែឆ្ងាញ់ណាបងប្អូនតើមកយើងច្របល់វាម្ដងទៀតហើយនឹងខ្ញុំទុកផ្អាប់វារយៈពេល5នាទីសិនឥឡូវយើងទៅធ្វើទឹកម្រេចវិញម្ដងចាទឹកម្រេចខ្ញុំដាក់អំបិលកន្លះស្លាបព្រាបាយស្ករ1ស្លាបព្រាបាយប៊ីចេង1ស្លាបព្រាកាហ្វេនិងម្រេចបុកនេះចំនួនកន្លះស្លាបព្រាបាយពីហើយខ្ញុំដាក់ច្របាច់ក្រូចឆ្មាចូលចំនួន1ផ្លែហើយជាចុងក្រោយនេះខ្ញុំថែមខ្ទឹមសចិញ្ច្រាំហើយនឹងម្ទេសចូលបន្តិចបន្តួចចិត្តតែប៉ុណ្ណឹងគឺរួចរាល់ហើយទឹកម្រេចរបស់យើងឥឡូវយើងចាប់ផ្ដើមមកវេចខ្ចប់ងាវរបស់យើងវិញម្ដងចាខ្ញុំប្រើកដាអាលុយមីញ៉ូមនេះដាក់យកកូនថាសតូចមួយដែលមានរាងក្លុកហ្នឹងយកមកត្រប់ពីក្រោមដើម្បីវាមានរាងឲ្យយើងដាក់ទៅវាងាយស្រួលខ្ចប់បងប្អូនចានេះខ្ញុំខ្ចប់ចំនួន2ជាន់ណាពីព្រោះដើម្បីកុំឲ្យវាធ្លាយទៅវាហៀទឹកចេញអស់ចាចំពោះងាវអប់នេះខ្ញុំចំហុយបងប្អូនចង់អាំងក៏បានដែរតែនេះខ្ញុំចំហុយគឺវាងាយស្រួលជាងអាំងចានេះខ្ញុំចំហុយមកល្មមទៅវាឆ្អិនណាពីព្រោះយើងចំហុយហ្នឹងឲ្យងាវយើងឆ្អិនល្មមបានហើយកុំឲ្យវាយូរពេកមិនអញ្ចឹងទេងាវយើងនេះវាស្ងួតវាអត់ឆ្ងាញ់ណាចានេះរួចរាល់ហើយបងប្អូនខ្ញុំចំហុយរយៈពេល15នាទីដោយសារទឹកដែលខ្ញុំចំហុយគឺទឹកត្រជាក់អញ្ចឹងសម្រាប់តែវាក្តៅឆ្អិនដល់ងាវហ្នឹងគឺប្រើរយៈពេលដល់15នាទីបងប្អូនមើលតាមចាក់ស្ដែងទៅចានេះរួចរាល់ហើយចាំមើលទំនងមែនទេបងប្អូនឥឡូវខ្ញុំបកវាមួយសិនដើម្បីយកទៅជ្រលក់ជាមួយទឹកម្រេចរបស់យើងចាអញ្ចឹងខ្ញុំក៏សូមអរគុណបងប្អូនផងដែរតាមដានទស្សនារហូតរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច like follow និង share ម្នាក់មួយផងចាសូមអរគុណសូមជម្រាបលា